តែប៉ុណ្ណោះបងត្រាចូលបងខាងឆ្វេងអាសាមកទៅលោកនោះវាខាងឆ្វេងខាងឆ្វេងខាងស្រីបងត្រាចូលដែលក្នុងប្រភេទទំនួន63កន្លះអាយុយតែពុតប្រមោចូលទៅដល់លេខមួយជើងមួយមួយជើងខាងស្ដាំខាងឆ្វេងមួយជើងរបស់ពុតប្រមោកីឡាកររបស់ឧបតិស្ថានបាទសាមតើបាទសាមតើណាក្លាំងទៅលោលោកប៉ាក់ទៅទីមួយដល់ទីនេះចាប់ដល់គ្នាអាយ៉ាអាសាមតើមកជាមួយក្រុមឡាក់ទេដល់ពេលលើកចង្កេះមកឲ្យមិនបានពុតប្រមោខាងស្ដាំទទួលបានបាទបាចាំទឹកបាចាំគោកទេជាមួយអាសាបាត់